លើបណ្ដាញសង្គម Facebook ការពិភាក្សាថ្មីៗនេះមានការចែកចាយឲ្យដឹងពីរូបភាពនិងវីដេអូខ្លីៗបង្ហាញពីរូបរាងនៃឈុតតំណាងជាតិ National Costume ដែលកញ្ញា B សុធារីត្រៀមយកចេញទៅប្រកួតក្នុងកម្មវិធី Miss Charm 2021 នៅឯវៀតណាមដែលកម្មវិធីនេះក្រុងនឹងរៀបចំឡើងនៅដើមខែមេសាខាងមុខ បន្ទាប់ពីត្រូវពន្យាពេលច្រើនលើកច្រើនសាដោយសារស្ថានភាពជំងឺ COVID-19 ដល់កិច្ចសម្ភារផ្នែកមុខជាមួយក្រុមការងារជីវិតកំសាន្ត PNN អ្នកឆ្នៃម៉ូដវ័យក្មេងកំពុងល្បីល្បាញក្នុងវិស័យ Beauty Pageant គឺ លោក Scott Crop ដែលមានឈ្មោះពិតថាជួបវិចិត្រដែលជាអ្នកឆ្នៃឈុតតំណាងជាតិសម្រាប់កញ្ញា B សុធារី បានឲ្យដឹងថាឈុតតំណាងជាតិដែល Miss Charm Cambodia 2021 ត្រៀមយកទៅប្រកួតនៅប្រទេសវៀតណាមនេះមានឈ្មោះថារាជិនី Mayura ឬ The Golden Charm of Mayura ឈុតនេះទទួលគំនិតបំផុសពីសត្វក្ងោក ដែលរស់នៅក្នុងប្រទេសកម្ពុជា Scott Crop លើកឡើងថាការជ្រើសយកសត្វក្ងោកមកច្នៃជាឈុតបែបនេះព្រោះលោកឃើញថាសត្វក្ងោកជាសត្វមួយប្រភេទដែលប្រជាជនកម្ពុជាមានជំនឿក្នុងការគោរពបូជាម្យ៉ាងតាំងពីបរមបុរាណមកសត្វក្ងោកត្រូវបានគេប្រៀបទៅនឹងមនុស្សស្រីចំណែកសត្វសិង្ហគឺគេប្រៀបទៅនឹងមនុស្សប្រុសដូច្នេះហើយនៅពេលដែលគេប្រៀបមនុស្សស្រីទៅនឹងហង្ស ឬ Mayura គឺមានន័យថាមនុស្សស្រីនោះគឺជាមនុស្សពងពោះ មួយវិញទៀតគឺលោកចង់ឲ្យពិភពលោកបានដឹងថាសត្វក្ងោកគឺជាសត្វស្រីមង្គលសូម្បីតាមផ្ទះក៏គេមានតាំងរូបសត្វក្ងោកដែរដើម្បីឲ្យសត្វក្ងោកនាំសិរីសួស្តីសេចក្តីសុខភាពត្រជាក់ត្រជុំនិងនាំយកលាភសក្ការៈភាពមានបានចូលមកក្នុងផ្ទះបន្ថែមពីនោះមូលហេតុចម្បងមួយទៀតគឺដោយសារបច្ចុប្បន្នអត្រាសត្វក្ងោក ក្នុងប្រទេសកម្ពុជាកំពុងមានការថមថយនិងសាត់សោយប្រឈមនឹងការចិនផុតពូជពិសេសជាងនេះទៀតនោះព្រោះកញ្ញា B សុធារីដែលជាអ្នកក្រងឈុតនេះមើលទៅមានអំណាចហើយរូបរាងរបស់នាងគឺស័ក្តិសមនឹងទម្រង់សត្វក្ងោកនេះតែម្ដងឈុតរាជិនី Mayura ត្រូវរចនាឡើងតាមទម្រង់សម្លៀកបំពាក់សហសម័យបុរាណលាយសម័យដែលរចនាឡើងយ៉ាងប្រណិត ជាមួយនឹងវត្ថុធាតុដើមជាច្រើនមុខលក្ខណៈពិសេសនៃឈុតនេះគឺត្រង់ចំណុចកន្ទុយព្រោះលោកបានឆ្នៃដាក់ឲ្យកន្ទុយក្ងោកនោះមានអំពូលភ្លើងដែលធ្វើឲ្យឈុតនោះកាន់តែទាក់ទាញខ្លាំងឡើងថែមមួយកម្រិតទៀតលើកឡើងពីចំណុចនៃការប្រើប្រាស់ភ្លើង Scott Crop អ្នកឆ្នៃឈុតនេះបានបកស្រាយឲ្យដឹងថាលោកជ្រើសរើសដាក់ភ្លើងពណ៌ខៀវនៅចំណុចកន្ទុយព្រោះលោកបានថ្លឹងថ្លែងនឹងធ្វើការតេស្តពណ៌និងកម្រិតភ្លើងលើឆាករួចហើយ នឹងបានតែថាមកពលថ្មរួចហើយដែរថាអាចកាន់ថ្មបានប៉ុន្មានម៉ោងហើយដែលការជ្រើសរើសអំពូលពណ៌ខៀវមកប្រើប្រាស់ជាមួយនឹងឈុតបៃតងដូច្នេះព្រោះអំពូលពណ៌ខៀវធ្លុះគ្នាបានយ៉ាងល្អជាមួយនឹងពណ៌បៃតងធ្វើឲ្យឈុតចេញពណ៌ក្តាប់ក្តាំងដោយរោមក្ងោកពិតតែម្ដង Scott Crop សង្កត់ធ្ងន់ថាឈុតរាជិនីមយូរ៉ាត្រូវឆ្នៃឡើងពិសេសតាមបែបសហសម័យមិនបុរាណខ្លាំង នឹងមើលទៅមិន fashion ខ្លាំងពេកដោយសារយើងចង់ឲ្យកម្ពុជាមានស្នាដៃពិសេសមួយក្នុងសតវត្សទី 21 សម្រាប់មនុស្សពេលអនាគតដើម្បីឲ្យបានដឹងថាការពីក្នុងសតវត្សទី 21 យើងក៏មានភាពជឿនលឿនក្នុងទម្រង់សិល្បៈសហសម័យនិងមានអ្នកក្លាហានឆ្នៃម៉ូដដើរទៅមុខដោយប្រទេសជិតខាងដែរក្រៅពីឈុតតំណាងជាតិត្រៀមចេញទៅប្រកួត Miss Charm 2021 នៅប្រទេសវៀតណាមនោះ Scott Crop ក៏មានត្រៀមឈុតតំណាងជាតិសម្រាប់កម្មវិធី Beauty Pageant នៅក្នុងស្រុកផ្សេងទៀតផងដែរប៉ុន្តែពេលនេះសូមមិនទាន់លម្អិតពីស្នាដៃទាំងនោះឡើយ។